រដ so, ូវវស្សានៅកម្ពុជាកំពុងតែជិតអស់ហើយដូចនេះរដូវបង្កបង្កើនផលនៅកម្ពុជានៅតាមបណ្ដាភូមិច្រាននៅក្នុងប្រទេសយើងក៏ជិតអស់ដែរលើកលែងតែករណីខ្លះដែលមានប្រភពទឹកហើយអាចបង្កបង្កើនផលស្រូវរដូវប្រាំងបានប៉ុន្តែតំបន់ដែលมันមានទឹកគួរតែຕົកដីចោរឬ តាមទុំលួបប្រជាពរដ្ឋនៅតាមស្រុកស្រែចំការនៅក្នុងរដូវប្រាំងអ្នកខ្លះដើឧស្សាហ៍គឺអាចដាំដំណាំនេះដំណាំនោះទឹកហូបខ្លះទៀតក៏ជួញដੋខ្លះក៏ធ្វើนมនេះលក់ទៅដើម្បីដោះស្រាយជីវភាពហើយខ្លះក៏ដាល់េងទំនេរមិនធ្វើអអ្វីឡើយប៉ុន្តែជីវទើដីដែលมันមានទឹកច្រើនតែຕົកចោលដោយគ្មានផលិតភាព នេះគឺជាចំណុចខ្សែមួយហើយក៏អាចជាតម្លប់ដែលអាចនឹងធ្វើឲ្យយើងខ្ជិះខ្ជាយថនធានដីទំនេសាទខណៈដែលដីទាំងនេះអាចនឹងមានសក្តានុពលសម្រាប់សកម្មភាពផ្សេងផ្សេងដូច្នេះគួរតែឆ្នៃយកហុចនោះក៏អាចបានដំណាំត្រសក់ស្រូវលពៅដំឡូងនេះដំឡូងនោះដោយសារតែប្រភេទដំណាំខ្លះมันត្រូវការទឹកច្រើននោះទេ ដីស្រែបងយើងអាចកែឆ្នៃឲ្យអាចធ្វើនេះធ្វើនោះទាញយកផលប្រយោជន៍បន្ថែមពីការធ្វើស្រែវាក៏អាចឲ្យយើងបានផលបានកម្រៃឬយ៉ាងហោចណាស់ដោះស្រាយជីវភាពបានខ្លះចេះជាងຕົកចោលគ្មានសកម្មភាពដោយលែកអ្នកជំនាញកសកម្មក៏គួរតែចិញ្ចការអប់រំឬផ្ដល់ជម្រើសឬក៏ចិញ្ចសេចក្តីណែនាំដល់ប្រជាពលរដ្ឋដើម្បីឲ្យពិចារណាដើម្បីធ្វើយ៉ាងណាជួយជាកំណត់ជាយុបល់នឹងការបង្ហាញផ្លូវដល់កសិករយើង កសិកជននិងអ្នកចំរៀងកសកម្មក៏ដូចជាអ្នកដែលពពួននានាប្រសិនបើយើងអាចដោះស្រាយបញ្ហានេះបានគឺអាចជួយលើកកម្ពស់ប្រសិទ្ធភាពនិងសក្តានុពលហើយក៏អាចបន្ថែមនៅដំឡៃដល់ផ្ទៃដីកសកម្មដ៏ធំលវងលវើយរបស់យើងបានមួយចំណែកទៀតផងដែរយើងខ្ញុំជឿជាក់ថាចាប់ពីខែវិច្ឆិកាដល់ខែមេសាខាងមុខនេះតទៅផ្ទៃដីកសកម្មជាពិសេសស្រែរបសហហតតានិងត្រូវទទួលជាសកម្មភាពទាំងអស់ដូច្នេះគួរតែយើងរិះគិត រកគណិតដោះស្រាយនៅបញ្ហានេះចាប់ពីពេលឥឡូវនេះយើងនឹងថាដំណាំត្រូវការទឹកត្រូវការជីតែផ្ទៃដីទាំងនេះភិកច្រើនមិនមានទឹកទេប៉ុន្តែបើនិយាយអំពីគុណភាពដីវិញក៏មិនអន់ដែរដូច្នេះយើងខ្ញុំគិតថាអ្នកជំនាញកសិកម្មអាចសិក្សារោគពូជដំណាំដែលសំស្របសម្រាប់ដីទាំងនេះហើយមានប្រយោជន៍អាចជាជីសម្រាប់ធ្វើស្រែនៅពេលខាងមុខពេលដែលមានទឹកភ្លៀងមកដល់